ចា៎នាងខ្ញុំសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនតាតាងតានិយមតាមស្ដានចា៎តាមដានស្ដាប់នៅព័ត៌មានតាម YouTube ទាំងអស់ជាទីគោរពថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទចា៎ដោយកីឡាប្រដាល់គាត់រត់ជួបប្រទះនឹងលោកយាយចាស់ម្នាក់ដែលមានចំណងជើងថាកីឡាករប្រដាល់រឿងសុភ័ណ្ឌកំពុងតែរត់ហាត់ប្រាណបានជួបនឹងលោកយាយម្នាក់បាននាំចៅដែលនៅតូចសោះមករើសអេតចាយព្រោះតែគ្មានឪពុកម្ដាយមើលថែអាណិតខ្លាំងពេករឿងសុភ័ស្សក៏ជូនចាថាឌីកាទៅគាត់ចំនួន 2,000 រៀលចាចាមុននឹងចូលអត្ថបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីថ្មីបន្ថែមទៀតចាឃើញទស្សនភាពមួយនេះហើយពិតជាអាណិតអាសូរដល់លោកយាយជាខ្លាំងព្រោះតែសប្តាហ៍ថ្ងៃមានចាជីវភាពក្រីក្រហើយនឹងមានសុខភាពអន់ថយទៀតតែត្រូវចិញ្ចឹមចៅប្រុសម្នាក់ដោយដើររើសអេតចាយបានប្រាក់បន្តិចបន្តួចដើម្បីយកមកដោះស្រាយក្នុងជីវភាពការរស់នៅប្រចាំថ្ងៃក្នុងនោះដែរបើយោងទៅតាមរយៈគេហទំព័រ Facebook លោករឿងសុភ័ណ្ឌបានបង្ហោះកាលពីម្សិលថ្ងៃទី17ខែមករាឆ្នាំ2020ដោយមានខ្លឹមសារថាព្រឹកមិញខ្ញុំរត់ហាត់នៅលើស្ពានស្ទឹងមានជ័យក៏បានជួបលោកយាយពីអ្នកចៅប្រុសកំពុងដើររើសអេតចាយហើយខ្ញុំបានសួរគាត់ថាយាយមិនបានយកចៅមកតាមយាយក៏ឆ្លើយតបមកខ្ញុំវិញថាចៅមិនយកមិនបានក៏មិនកើតទេបើព្រោះគ្មានឪពុកម្ដាយមើលថែទេនៅជាមួយយាយតាំងពីកើតបាន2ខែមកម្លេះហើយម្ដាយឪពុកទៅប្រទេសថៃបាត់រហូតមកហើយគាត់ថាយាយក្រណាស់ចៅអើយខ្ញុំឃើញហើយអាណិតណាស់តែព្រឹកមិញចៅរត់ដាក់លុយតាមខ្លួនតែ2,000រៀលតែប៉ុណ្ណោះហើយក៏ឲ្យទៅអាអូនទាំងអស់ថាຕົកតែងទឹកផឹកខ្លួនឯងតែអាណិតអាអូនពេកតែខ្ញុំនឹងជួយយាយទៀតថ្ងៃច័ន្ទនេះខ្ញុំនឹងយកអង្គរជូនលោកយាយតាមអ្វីដែលចៅសន្យាអាណិតណាស់ចាកីឡាកររឿងសុភ័ណ្ឌក៏គាត់បានបង្ហោះតែប៉ុណ្ណឹងពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏បានអរគុណទៅដល់ពុកម៉ែបងប្អូនដែរដែលតាមដានចាតាំងពីដើមដល់ចប់ហើយសូមឲ្យពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសូមអរគុណ